这这这这ប្រព័ន្ធអនឡាញជាមួយលោកគ្រូឋានគឺបង្រៀនជាវីដេអូបង្រៀនដោយលោកគ្រូផ្ទាល់ពន្យល់ច្បាស់ច្បាស់ងាយយល់មានភាពងាយស្រួលក្នុងការហាត់រៀនតាមមិនប៉ះពាល់ដល់ការងារទំនេរពេលណាហាត់បានពេលណឹងទី1ក្នុងមួយក្បាច់ធ្វើការបង្ហាញចំនួន5ដងគឺហាត់វាខ្យល់យឺតហាត់វាខ្យល់លឿនអនុវត្តយឺតអនុវត្តលឿននិងពន្យល់សម្រាប់ក្បាច់ទី2មានគ្រប់សម្រាប់ធ្វើការកែក្បាច់រាល់ចំណងរបស់កូនសិស្សដែលមិនយល់ត្រង់ចំណុចណាមួយទី3មានឱកាសមកជួបលោកគ្រូផ្ទាល់ដើម្បីធ្វើការកែក្បាច់ហាត់ក្បាច់គុនបុកតោតាមអនឡាញជាមួយលោកគ្រូអឋានបានគ្រប់ពេលវេលាគ្រប់ទីកន្លែងព័ត៌មានបន្ថែមសូមទំនាក់ទំនងមកលេខ0966367975 0925459977ចោះឈ្មោះភ្លាមបានហាត់ភ្លាមបង្កើនកម្លាំងតាមពលល្អចាជាមួយបុកតោអនឡាញ